បាទបងប្អូននេះគឺជាសកម្មភាពដែលខ្ញុំកំពុងតែធ្វើកំបាត់ពុទ្ធថៃនឹងឯប្រើសិទ្ធិប្រភេទជាពីឡានតនីគុណភាពមិនបាច់ថៃទេបើសិនជាចង់បានដែកដែលរឹងមាំមុតជាងជាទៀសទៀតអាចកំងបាន វាជាប្រភេទដែកបដាងនិងដែកជាទៀសកែមសិតតែដែករឹងរឹងហើយតែអានឹងយើងតម្លៃវារៀងថ្លៃជាងជាទៀសយើង ជាទៀសយើងប្រើប្រាស់ប្រចាំថ្ងៃហ្នឹងវាមុតមមស្វិតតាន់ហើយហ្នឹងហើយតែបើចង់អារឹងខ្លាំងជាងហ្នឹងគឺប្រភេទដែកបដាងនិងជាទៀសកែមហើយនៃសកម្មភាពខ្ញុំកន្លែងខ្ញុំធ្វើមានពីរខ្ញុំនៅពេញនោះមកកន្លែងហើយនឹងនៅនេះនៅស្រុកមកកន្លែងមើលតែភ្លៀងហ្នឹងឯងលិចជោកជុំលិចរកទៅកន្លែងឆោដំបាននៅស្រុកនេះយើងដំនឹងដៃ យើងដំនៅអណ្ដាយនេះគឺហត់ហត់ខ្លាំងទម្រាំបានប្រភេទក្បិតចុងភៅមួយផ្លែផ្លែមិនមែនតូចទេពទាលវាធំនេះបដាយវា22ទទឹងវា12នឹងប្រភេទកាប់ឆ្អឹងទម្ងន់វាចាប់ពី តាម 1គីឡូ TikTok ស្គាល់តាម TikTok គាត់ស្គាល់តាម YouTube YouTube គីឡូម៉ាន់ក៏បានស្រេចទៅលើយើងកំឡុង អេមឡយ មិនមែនតិចភ្លើងឲ្យទៅរំបានប្រិយបានប៉ុណ្ណាធំហប់នេះខ្ញុំ ចឹង ចាក់ម៉ែត្រ 12 ឲ្យមើល មុខ នៅយើងឆាបនៅយើងអី មុខវា ទៀត 12 22 ច្រឡំតោះអាលើអ្វីសំខាន់